សូមធ្វើការបកស្រាយទៅលើសាលាដែលយើងបានទៅសិក្សាដំបូងពាក់ព័ន្ធទៅនឹងសាលារៀននៅឡង់ប៉ៃណាក្នុងការញ៉ាំអាហារគឺយើងមានការជួបជុំគ្នាបង្ហាញតតគ្នាពាក់ព័ន្ធទៅនឹងយីតើយើងចែករំលែកការសិក្សារៀនសូត្រក៏ដូចជាបទពិសោធន៍របស់ដែលយើងបានឆ្លងកាត់មករយៈពេលជាមួយគ្នានឹងឯងហើយពាក់ព័ន្ធទៅនឹងរចនាសម្ព័ន្ធនៃការគ្រប់គ្រងសាលាគឺយើងឃើញថាពាក់ព័ន្ធទៅនឹងវិន័យក៏ដូចជាការទទួលខុសត្រូវនៅក្នុងសាលារៀនយើងដឹងហើយយើងនៅពេលដែលយើងទៅដល់ក្នុងដំបងមិនខុសពីក្រុមទីមួយគាត់ធ្វើការបកស្រាយឯព្រោះយើងបានទៅឃើញទាំងអស់គ្នាដោយពួកគាត់មកចូលរួមគោរពទង់ជាតិហ្នឹងដែលអត់មានការយើងបន្លឺឈ្មោះអីទេអញ្ចឹងគឺដល់ពេលដល់វេលាគឺគាត់មកជួបជុំគ្នានៅដងទង់ជាតិហ្នឹងឯងហើយសម្រាប់បុគ្គលិកក៏ដូចជាលោកគ្រូអ្នកគ្រូនៅទីនោះគឺឃើញថាពួកគាត់មានស្មារតីនៅក្នុងការចូលរួមមានមនសិការវិជ្ជាជីវៈនៅក្នុងការបង្រៀនបង្ហាត់បង្រៀនទៅដល់សិស្សានុសិស្សចា៎ដែលធ្វើឲ្យពួកគាត់មានពាក់ព័ន្ធទៅនឹងធ្វើម៉េចនិយាយទៅគឺគេប្រើក្រមាន់សាច់ត្រូវគឺឲ្យពួកគាត់មានគំនិតមួយចេះច្នៃប្រឌិតចេះធ្វើអ្វីដែលប្លែកប្លែកហើយមិនត្រឹមតែរៀននៅក្នុងមេរៀនផ្ទាល់គឺពួកគាត់ធ្វើអនុវត្តផ្ទាល់ដែលយើងឃើញថាមានខ្ញុំទៅក្រុមនោះគឺអ្នកគ្រូគាត់បានប្រាប់ថាកូនសិស្សនោះគាត់បដោះស្រូវបងបាយស្រូវគ្រាប់ស្រូវពីក្នុងគ្រាប់ទៅឲ្យបាន2000គ្រាប់អីចឹងគឺធ្វើមិនឲ្យកូនសិស្សនោះគាត់មានការច្នៃប្រឌិតហើយប្រើប្រាស់វិធីសាស្ត្របែបណាដើម្បីលោកគ្រូក៏ដូចជាអ្នកគ្រូគាត់ប្រាប់ទៅគឺគាត់ធ្វើទៅតាមអ្វីដែលលោកគ្រូបានប្រាប់ចា៎ហើយសម្រាប់បុគ្គលិកទាំងអស់នោះគឺគាត់មានបេះដូងក្នុងការអប់រំហើយកំណត់មានធ្វើអ្វីមិនសម្រាប់តែខ្លួនឯងគឺសម្រាប់ដល់សាលានេះក៏ដូចជាសហគមន៍គាត់តតែម្ដងហើយបុគ្គលិកទាំងអស់គឺគាត់ត្រូវធ្វើ PLC ជាប្រចាំសម្រាប់ស្វែងរកវិធីសាស្ត្របង្រៀនក៏ដូចជាការជជែកពីអ្វីដែលគាត់រកឃើញថ្មីដើម្បីចែករំលែកទៅដល់ក្រុមពួកគាត់សម្រាប់បរិស្ថានវិញມັນខុសគ្នាពីក្រុមទី1ដូចគ្នាដែលយើងឃើញថាទៅតាមសាលាដែលយើងទៅព្រៀមផ្លែកមិនមែនត្រឹមតែសាលាតាមដងផ្លូវឃើញថាអត់ឃើញមានថងអីមួយពីច្រាស់សម្រាប់តែមានតែស្លឹកឈើដែលនៅដុះតាមផ្លូវរបស់នៅតាមបរិវេណសាលាផងដែរស្អាតមែនតើហើយការរៀបចំអីផ្សេងផ្សេងមានភាពឆ្ងាយឆ្ងាយប្រដឹកច្រើនដែលឃើញមានលក្ខណៈខុសឆ្ងាយពីយើងមានតែមានឯកថានៅក្នុងសាលាភាគច្រើនគឺគាត់ឆ្លងបរិថានមានដាំដាំឈើអីចឹងសូមបែរតែលោកគ្រូអ្នកគ្រូដែរចាប់អរំពាក់ព័ន្ធទៅនឹងកន្លែងយើងស្នាក់នៅតំបន់សាលាគាត់ប៉ះអីគឺគាត់អត់កាប់ទេដាំឈើគាត់សុខចិត្តទំលុះអាកន្លែងញ៉ាបតំបន់ហ្នឹងដើម្បីឲ្យដាំឈើនៅមានអញ្ចឹងគឺគាត់ថែរក្សាបរិថានព្រៃឈើរបស់គាត់សម្រាប់បំណិនជីវិតផ្សារភ្ជាប់ទៅនឹងជីវភាពខ្លួនណានេះខ្ញុំបាននិយាយនៅមុនហើយហើយពាក់ព័ន្ធទៅនឹងវិធីសាស្ត្របង
ានការផ្ដល់ព័ត៌មានក៏ដូចជាការទទួលយកព័ត៌មានផ្សេងផ្សេងហ្នឹងមានការសហការគ្នាហើយមួយទៀតវិធីសាស្ត្រគាត់ប្រើវិធីសាស្ត្រ action research ឬក៏យើងហៅថា PBL អាចអបបរិញ្ញាបត្រចំណេះដឹងតែគាត់បង្រៀនពីការអភិវឌ្ឍនៃការគិតរបស់សិស្សវិញចា៎ហើយសម្រាប់ការវិតម្លៃហ្នឹងយើងឃើញថាសាលាណាមួយណាគឺគាត់ភាគច្រើនគាត់ឲ្យជាប្រធានបទអីមួយដើម្បីឲ្យកូនសិស្សហ្នឹងទៅធ្វើការស្រាវជ្រាវទៅរកពីឫសគល់នៃអ្វីដែលពាក់ព័ន្ធទៅនឹងប្រធានបទហ្នឹងហើយគាត់ធ្វើជាស្នាដៃមួយដើម្បីបង្ហាញទៅដល់លោកគ្រូហើយបន្ទាប់មកលោកគ្រូអ្នកគ្រូគាត់ធ្វើការវិតម្លៃទៅលើស្នាដៃក៏ដូចជាអ្វីដែលគាត់បានស្រាវជ្រាវហ្នឹងមកធ្វើការវិតម្លៃទៅលើការសិក្សារបស់គាត់ផងដែរចាអធិស្ឋានផងដែរសាកុំព្យូទ័រអស់ថ្មហើយឃើញថាពាក់ព័ន្ធទៅនឹងអ្វីដែលយើងបានរៀនសូត្រមកវាបើសិនជាយើង